បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករជាទីគោរពជាទីស្រឡាញ់រាប់អាននៅក្នុងបណ្ដាញសង្គម Facebook និង YouTube ទាំងអស់គ្នាផងដែរបាទថ្ងៃនេះថ្ងៃទី18ខែ4ឆ្នាំ2023បាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានកូនចន្ទីពូជ M23 បាទពូជសុទ្ធយកទៅដាំនៅរដូវវស្សាខាងមុខនេះបាទនៅដើមខែ5នេះពុកម៉ែបងប្អូនអាចកំងបាននៅកសិដ្ឋានចៃក្រីមស្រៀនខេត្តត្បូងឃ្មុំបាទមានជាច្រើនម៉ឺនដើមអញ្ចឹងសម្រាប់ខាងកសិដ្ឋានយើងខ្ញុំគឺមានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងតែម្ដងពុកម៉ែបងប្អូនបាទនឹងហើយសម្រាប់ពុកម៉ែបងប្អូនអាចកំងបានតាមរយៈលេខទូរស័ព្ទ012 96 0276ហើយអាចតំណែងនៅ Telegram 097 97 96 354បាទមានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបាទតម្លៃសមរម្យបាទសូមអរគុណ